នេះបានពីយើងមកគុំនេះឥឡូវតាសៃសតាបលាដៃពិបាកចូលអាយ៉ាតឹងណាស់នេះបងប្អូនធំរបស់គេតាតាឲ្យយើងចាប់ដើមជីកអាមុខទៀតអាមុខមានច្រើនទៀតនោះនៅលឹង2-3ទៀតនោះនៅខាងមុខនេះ